ម័នបំផ្ទុះក្របែកអត្តឃាតបានវាប្រហារនៅប្រទេសអ៊ីរ៉ាក់សម្លាប់មនុស្សចំនួន23នាក់យ៉ាងហោចណាស់ក៏មានមនុស្សចំនួន23នាក់ដែរដែលបានបាត់បង់ជីវិតនិងមនុស្សរាប់សិបនាក់ទៀតបានរងរបួសបន្ទាប់ពីមានការវាយប្រហារមួយបានកើតឡើងនៅទីតាំងឈរជើងរបស់ពួកអ៊ីស្លាមនិកាយសានីក្នុងតំបន់ភាគខាងជើងនៃប្រទេសអ៊ីរ៉ាក់ចំពោះការវាយប្រហារដោយក្របបែកអត្តឃាតនៅខេត្តសាមារ៉ានេះដែរក៏មានមនុស្សចំនួន16នាក់បាត់បង់ជីវិតបន្ទាប់ពីរថយន្តមួយគ្រឿងបានផ្ទុះនៅទីវាលមួយកន្លែងជាប់នឹងផ្សារហើយមនុស្ស27នាក់ផ្សេងទៀតក៏បានទទួលរងរបួសនៅក្នុងទីក្រុងបាដាតដល់ឡែកនៅទីក្រុងបាដាតឯនៅវិញខ្មាន់កំភ្លើងក៏បានធ្វើការបាញ់រះផងដែរដែលបណ្ដាលឲ្យមនុស្សមួយចំនួនបានស្លាប់ដែលសរុបមានចំនួន23នាក់បានស្លាប់នៅក្នុងការវាយប្រហារទូទាំងប្រទេសអ៊ីរ៉ាក់ហើយរហូតមកដល់ពេលនេះពុំទាន់មានក្រុមណាមួយចេញមុខមកទទួលខុសត្រូវជុំវិញហេតុការណ៍នេះនៅឡើយទេ។